បងប្អូនខ្ញុំឃើញគេដាក់ទូទឹកនេះណាលក់1លីត្រតែ100ឯងចង់ថ្ងៃហ្នឹងខ្ញុំមានដបទឹកមួយហើយខ្ញុំមានលុយ100ដើម្បីមកសាកទិញទឹកនៅលើទូហ្នឹងណាហើយខ្ញុំឃើញគេបញ្ជាក់នៅក្នុងនេះសំខាន់គេមាន scan QR code បានទៀតណានិយាយទៅលុយខ្លាំងព្រោះខ្ញុំអត់ដែលឃើញទេនិយាយមែននេះហើយគេដាក់ scan ចាយលុយនិយាយទៅទូនេះគឺគេលើកដង្កើងប្រាក់រៀលខ្មែរអញ្ចឹងគេចាយតែលុយខ្មែរឯងហើយក្នុងនេះដូចជាគេបញ្ជាក់កាត់បន្ថយចំនួនផ្លាស្ទិកទៀតចឹងមានន័យថាបើយើងទិញទឹកខាងក្រៅកន្លះលីត្រត្រូវចំណាយដបមួយត្រូវអត់ចឹងដល់ពេលដែលយើងមកទិញទឹកនេះយើងមានដបណា1លីត្រតែ100អញ្ចឹងគឺកាត់បន្ថយផ្លាស្ទិកហើយជួយបរិស្ថានបានច្រើនខ្លាំងមែនតើចឹងឥឡូវជាមួយខ្ញុំសាកទិញខ្ញុំមាន100ជាមួយខ្ញុំសាកទិញចង់ដឹងថាវាមិនដែរជាមួយខ្ញុំសាកយកលុយចូលអូអូទៅអី អូនេះវាលោតទឹកលុយនៅលើនេះទៀតនេះ100ចឹងជាមួយខ្ញុំសាកដាក់ទិញចឹងអាប្រឡោះនេះគឺប្រឡោះបង្ហូរទឹកណាអានេះយើងប្រើកដុង20លីត្រដាក់ក៏បានដែរអញ្ចឹងដល់ពេលដែលយើងមានកដុង20លីត្រយើងអាចលើកអានេះឡើងទៅយើងដាក់កដុងចូលនៅក្នុងហ្នឹងណាឥឡូវចាំឈប់ខ្ញុំដាក់អានេះចូលមកក្រោមវិញសិនតែដបញ៉ាំអត់ដល់1លីត្រទេដូចជាតែ700 ml ជាងឯងអញ្ចឹងនៅពេលដែលទឹកវាពេញដបពេកហ្នឹងយើងអាចចុចបញ្ឈប់នៅលើប៊ូតុងហ្នឹងបានដូចគ្នាចាំមើលខ្ញុំសាក OK ខ្ញុំសាកចុចណា អូលយខ្លាំងណាស់ប៉ុន្តែសើមតែសារអីក៏កដុងយើងចុចតិចវាអត់ដល់1លីត្រទៅវាហៀអញ្ចឹងនៅពេលដែលវាហៀយើងអាចចុចប៊ូតុងនេះ clear ចោលហើយវា clear យើង auto អញ្ចឹងទឹកហ្នឹងវាហូរមកក្រោមហើយអត់ជាបញ្ហាអញ្ចឹងទូនេះខ្ញុំគិតថាល្អខ្លាំងមែនតើសម្រាប់អាជីវករអីគាត់ត្រូវការប្រើប្រាស់ទឹកណាហើយកម្រិត pH ខ្ពស់ទៀតដល់ទៅ7បូកទៅស្អាតជាងទឹកសុទ្ធយើងធម្មតាទៀតអញ្ចឹងបើសិនជាយើងដូរទឹកសុទ្ធអា20លីត្រដូចជា3500ទៅ4000ទៅណាតាមកន្លែងណាប៉ុន្តែបើសិនជាទិញនៅនេះ1លីត្រ100អញ្ចឹង20លីត្រតែ2000ទេអញ្ចឹង save លុយបានច្រើនខ្លាំងមែនតើចង់មានប៉ុណ្្នឹងវីដេអូដែលសារឃើញទូនេះលយពេកសាកទិញទឹកលើសាកញ៉ាំម្ដងអឺទឹកអត់មានធំក្លិនអីទេអ្នកនរគ្នាបើសិនជាតាមតែទឹកសុទ្ធដែលខ្ញុំញ៉ាំមួយចំនួនណារៀងមានធំអាធំអាក្លិនដូចក្ល័រដូចគេដាក់អីឲ្យទឹកស្អាតអញ្ចឹងប៉ុន្តែអានេះអត់មានធំក្លិនអីទាំងអស់។